អភិមកខែតបាត់ដំបងព្រមមានក្រុមអ្នករថយន្តស៊ីកុំអោយដឹកពលកលលួចចេញពីមណ្ឌលចតឡៃសាអាយុដាំងួនរតនៈព្រមមានអ្នករថយន្តស៊ីទាំងអស់កុំលួចលាក់ដឹកពលកលកិច្ចវេះពីមណ្ឌលចតឡៃសាប្រសិនបើរបខើញនឹងអនុវត្តតាមនីតិវិធីច្បាប់ដោយមិនលើកលែងឡើយ នៅព្រឹកថ្ងៃអង្គារ5កើតខែផលគុនឆ្នាំជូតតោសកប្រដស្សក្រាច2564ត្រូវនឹងថ្ងៃទី16ខែកុម្ភៈឆ្នាំ2021អយុធមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានជួបសំណែសម្ណានជាមួយបងប្អូនអ្នករដ្ឋស៊ីនៅតាមច្រកអន្តរជាតិដូង ស្រុកកំរៀងខេត្តបាត់ដំបងមានការអញ្ជើញចូលរួមពីកងកម្លាំងចម្រុះទាំងបីប្រភេទអញ្ញាធមូលដ្ឋាននិងអ្នកពព៉ន់សំខាន់ៗមួយចំនួនទៀតនៅក្នុងពិធីសម្ដែងសំណាលជាមួយបងប្អូនអ្នករថតស៊ីរទ្យនឈ្នួលន IA ឱកាសនោះអយុធមងួនរតនាបានប្រមៀនទៅដល់អ្នករថតស៊ីទាំងអស់កុំលួចលាក់ដឹកបុលកកក្នុងគោលបំណងកិច្ចវេះ២មណ្ឌលចតាល័យសាប្រសិនបើសម្បត្តិកិច្ចឃើញនិងបដន្តទៀតទោសដោយមិនលើកលែងឡើយពីប័តជួយដូរមនុស្សខុសច្បាប់អយុធមអភិបាលនៃគណៈអភិបាលខេត្តក៏បានបានបន្តទៀតថាកា ជនជួនពលកកដើម្បីគេចវេពីមណ្ឌលចតាល័យស័កគឺជាហានិភ័យខ្ពស់មួយប្រសិនបើពលកកនោះមានផ្ទុកជំងឺ Covid-19 នឹងមានការរិះរិលដាល់ដល់បងប្អូនក្រុមគ្រួសារនិងឈានទៅដល់ការផ្ទុះក្នុងសហគមន៍ណាមួយជាមិនខានអាយុដមងួនរតនៈបានសង្កត់ធ្ងន់ធ្ងន់ថាប្រសិនបើសមាជិកណាម៉ិញហ៊ានដោះលែងអ្នកដឹកជញ្ជូនពលកកដើម្បីគេចវេពីមណ្ឌលចតាល័យស័កដោយមโนសេចក្តីតនាក្តីឬដោយការសោកបันក្តីត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដូចគ្នា សម្អាងការរីត្ស័យមានតัวផាត់មកធ្វើសក់គ្រប់កម្មវិធីនិងមានទទួលបង្រៀនស្ទើទំនេយតាមទូរស័ព្ទលេខ0968082201និង0705858683មួយជាតការម្ដងកុំឲ្យរំលងសម្អាងការរីត្ស័យ